จะจุ่มรีบสู้บองปอนอันนี้ที่นี่ชนมองหามปีระเบียบเทอจังจุ่มนี้จุกอับตะขมจากเครื่องซ้อมนี่ชมตระบอกเมียนตรุจีวันสวยจากนี้คือตรุจีวันสวยมริกตำซอนั่งบอลกรัวจากแล้วมอท้ายยังโดนไปตกมาหลายจนเต้จงป้อนชมเป็นจังจุดนี้จุกจุดโน้นกระลากิโลยังตึกสมาท้ายยังกัดเวียจะกองประวัติปีทางใดอะนะจากตึกขมมซอสให้ชมวอริหายจุดโน้นใบสเปรย์ใบแต่มายังดักเรื่องยังบกโจกเนี่ยเหมือนนั้นโจเต้ยังดักตึกขมมโจลำใบยังออกจมูกตึกขมมเจ้าตับยิงจะบอกเครื่องโจลให้ยังตามเบี้ยมันตัวตะกอจำนวนดับตีสันจะบอกอ้นใส่ได้ยังอัพนั่งตัวตะกอดับตีแล้วไปบ้านกรุบนาตีหายแล้วนี่ខ្ញុំเตรียมกระแตะដាក់ប្រេងឆាដើម្បីយកវាមកជៀនឆ្អឹងជំនីជ្រូកហ្នឹងចាការយើងយកឆ្អឹងជំនីជ្រូកមកជៀនអញ្ចឹងដើម្បីកុំឲ្យឆ្អឹងជំនីជ្រូកnóលួយទៅវាបែកសាច់ចេញពីឆ្អឹងដើម្បីរក្សាទ្រង់ទ្រាយនៃឆ្អឹងជំនីជ្រូករបស់យើងឲ្យបានស្អាតណាតែចំពោះទឹកនេះយើងអត់ចោលទេទឹកយើងប្រឡាក់សាច់ហ្នឹងបងប្អូនទៅយើងជៀនត្រឡប់ទៅត្រឡប់មកបានខំប៉ុណ្ណឹងហើយខ្ញុំចាក់ទឹកនេះចាក់អាចារ្យគ្រឿងហ្នឹងចាក់ចូលទៅម្ដងហ្នឹងបងប្អូនណាយើងចាក់ទឹកឲ្យលិចទៅព្រោះយើងត្រូវប្រើពេលវេលាក្នុងការអប់វាដើម្បីឲ្យសាច់ចឹងចំណីហ្នឹងវាផុយចឹងយើងត្រូវផ្សំគ្រឿងយ៉ាងខ្ញុំមានទឹកស៊ីវ2ស្លាបព្រាបាយទឹកម្ទេស2ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយតោះមកយើងអប់វាដល់យើងក្របគម្របរយៈពេល10នាទីយើងបើកមើលវាម្ដងបើកាលណាវារីងទឹកហើយវាមិនទាន់ផុយគឺយើងថែមទឹកបានបន្តណាចូលពោះដល់10នាទីយើងបើកមើលវាម្ដងហើយកូរវាចឹងឃើញថាទឹកវានៅច្រើនចឹងយើងរងាស់វាបន្តទៀតចឹងមកឃើញថាសាច់ជ្រូកផុយហើយណាបងប្អូនឥឡូវនេះខ្ញុំថែមទឹកឃ្មុំមួយស្លាបព្រាទៀតចឹងបានហើយខ្ញុំបិទភ្លើងនិងរៀបចំដាក់ចានចឹងបងប្អូននេះគឺរួចរាល់ហើយភ្លក់មើលទៅឆ្ងាញ់ខ្លាំងណាស់ឆ្ងាញ់មែនទេបងប្អូនចឹងខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំបងប្អូនកុំភ្លេចចុច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត